សូមសំឡេងហោជូនដល់អ្នកស្រុកបាណន់ខេត្តបាត់ដំបងដល់កីឡាករទាំងកីឡាករគុនខ្មែរនិងកីឡាករដែលធ្វើដំណើរមកពីប្រទេសវៀតណាមបាទនៅពេទ្យជ្ជៈនៅបាទពេទ្យជ្ជៈកីឡាមួយបង្គោលក្រហមពេជ្របុណ្យសិទ្ធរីឯបង្គោលខៀវអក្ការាបាទតួតឆ្វេងស្រាលស្រាលស្វាគមន៍ដោយពេជ្របុណ្យសិទ្ធអ្នកស្ដាំស្វាគមន៍មកវិញដូចគ្នាពីបង្គោលខៀវតួតឆ្វេងរបស់បង្គោលខៀវតួតក្រៅមួយទៀតពីអក្ការាបង្គោលខៀវតួតឆ្វេងទួតស្ដាំសងរបស់ពេជ្របុណ្យសិទ្ធបាទអ្នកមួយពីរតួតស្ដាំរបស់ពេជ្របុណ្យសិទ្ធបង្គោលក្រហមតួតស្ដាំរបស់បុណ្យសិទ្ធតួតស្ដាំសងរបស់អក្ការាបង្គោលខៀវតួជើងក្រៅមួយតួស្ដាំរបស់អក្ការាបង្គោលខៀវលោកកណ្ដាប់ដៃស្ដាំរបស់ពេជ្របុណ្យសិទ្ធសងកណ្ដាប់ដៃស្ដាំទាត់ឆ្វេងរបស់ពេជ្របុណ្យសិទ្ធទាត់ឆ្វេងរបស់អក្ការាមួយដៃឆ្វេងទាត់ក្រោមថែមមួយដៃស្ដាំរបស់ពេជ្របុណ្យសិទ្ធបង្គោលក្រហមទាត់ឆ្វេងរបស់អក្ការាបង្គោលខៀវកីឡាករមីយ៉ាន់ម៉ាទាត់ឆ្វេងទាត់ក្រោមរបស់ពេជ្របុណ្យសិទ្ធអាយយយបាទទាត់ធ្ងន់មែនទែនមួយដៃឆ្វេងរបស់បុណ្យសិទ្ធបង្គោលក្រហមតួតឆ្វេងរបស់អក្ការាមួយដៃឆ្វេងរបស់អក្ការាបង្គោលខៀវបុណ្យសិទ្ធដាចូលតួតឆ្វេងរបស់ពេជ្របុណ្យសិទ្ធមួយដៃឆ្វេងបុណ្យសិទ្ធបាទមួយដៃឆ្វេងបុណ្យសិទ្ធថែមស្ដាំបុណ្យសិទ្ធគៀងលុកមួយដៃស្ដាំដូចគ្នាមកវិញរបស់ពេជ្របាទរបស់អក្ការាជាស្រ័យបង្គោលខៀវតួតឆ្វេងបាទអ្នកមួយពីរបុណ្យសិទ្ធដាចូលមួយដៃឆ្វេងរបស់អក្ការាទាត់ឆ្វេងភ្លាមរបស់ពេជ្របុណ្យសិទ្ធមួយដៃស្ដាំទាត់ឆ្វេងរបស់ពេជ្របុណ្យសិទ្ធមួយដៃស្ដាំរបស់ពេជ្របុណ្យសិទ្ធដេញតាមអីយយបាទអស់ចំហឬក៏យ៉ាងណាឬក៏ដួលដោយសារកណ្ដាប់ដៃពេជ្របុណ្យសិទ្ធទស្សនាជាបន្តបាទទល់ដៃគ្នាអ្នកមួយពីរជុំគុំស្ដាំរបស់អក្ការាដេញតាមដោយពេជ្របុណ្យសិទ្ធបុណ្យសិទ្ធដាចូលសិនសឹមធាក់ឆ្វេងរបស់ពេជ្របុណ្យសិទ្ធបាទលោកកណ្ដាប់ដៃស្ដាំរបស់បុណ្យសិទ្ធបុណ្យសិទ្ធបន្តដេញតាមទាត់ស្ដាំរបស់អក្ការាទាត់ឆ្វេងរបស់ពេជ្របុណ្យសិទ្ធលោកកណ្ដាប់ដៃឆ្វេងចាប់ទឹកទី4ដាច់គុំមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយមីយ៉ាន់ម៉ាទឹកទី2 round 2បាទពេជ្របុណ្យសិទ្ធគឺទទួលបានតំណែងល្អហើយគឺវត្តមានអ្នកអាជ្ញាសម្ាងវឌ្ឍនៈឧបត្ថម្ភទៅដល់បាទបុណ្យសិទ្ធទឹកប្រាក់500,000រៀលបាទវត្តមានរបស់អាដាមខឹមពុទ្ធីបាទក៏ឧបត្ថម្ភទៅដល់ពេជ្របុណ្យសិទ្ធទឹកប្រាក់
50ម៉ឺនរៀលដូចគ្នាបាទសរុបគឺ1លានរៀលបាទបុនសិតវាយមកទឹកធ្លាក់មួយលានឥឡូវចាំមើលទឹកនេះបើធ្លាក់ទៀតឬក៏យ៉ាងណាបាទទៅអាយអាយអូយបាទបដូរគ្នាចាក់ជើងក្រោមបាទចាក់ជើងក្រោមសំវិញរបស់អក្ខរាកាប់ជើងក្រោមរបស់បុនសិតបាទបុនសិតអ្នកស្រុកបដងដើរចូលបុនសិតកណ្ដាប់ដៃឆ្វេងស្នាមរបស់បុនសិតកំពុងតែគៀងចូលជ្រុងសំវិញរបស់ភេទជ្ជៈបើកម្លាំងគ្រុឌគៀងទៅស្បតទៀតអត់អត់ដូរបានទេបាទកលាករអក្ខរាភូមិមាននេះអត់ហ៊ានដូរទេបាទព្រោះតាបុនសិតនេះលេខជួនជួនជឺជឺបាទក៏ព្យាយាមដកដើម្បីវាយកាត់បាទលោកអាញាកដាលអូមកប្រកួតនៅកដាលសង្វៀនដើម្បីបាទប្រកួតគ្នាងាយស្រួលចេញចង្វាក់ចេញស្លៀកជាបន្តបាទដំរីឆ្វាយផ្កាស្ដាំរបស់អក្ការបាទអបុនសិតតាចូលដំរីឆ្វាយផ្កាឆ្វេងស្ដាំឆ្វេងស្ដាំបាទប្រើស្នៀតដំរីឆ្វាយផ្កាសំនឹងរាសនាមដំរីយោដៃមែនទេបាទចាក់ចង្កងស្ដាំបាទធាក់ទល់ធាក់ចតរីមៀអព្យាយាមដាល់ត្រង់ស្ដាំពីរដៃជាប់គ្នាទៅជាបន្តទៀតកំពុងតែគៀងបាទគៀងគៀងឲ្យចលោចលោញាក់មាត់ម្ដាយជួងបាពូអូហូយបាទចង់ទាំងហើមរៀងចុកបន្តិចអាយ៉ាទាត់មកជើងចូលស្គៀមមកវិញបាទបុនសិនលៀនតាអូបុនសិនវ៉ាន់បារមូលហើយ2 3 4 5 6 7 8បាទរត់តែ8កលាករអក្ការភូមិគាត់បាទព្យាយាមត្រដាប់ត្រដួលក្រោកឡើងមកវិញបាទលៀងថ្មិញមួយសិនព្រោះថាកីឡានាំមកនៅសុខភាពនិងអនាម័យយើងត្រូវតែលៀងបន្តការប្រកួតបាទបន្តការប្រកួតបាទបុនសិនផ្ដាច់បានដល់បងប្អូនយើងសូមសម្លេងមួយទៀតមកបើអាយ៉ាលុតចង្កងដួលខ្លួនឯងដាច់ចំហបុនសិនអើយតម្រូវឆ្វែតការឆ្វេងស្ដាំសម្លឹងមើលបាពូបាទឆ្វេងស្ដាំឆ្វេងស្ដាំចង្កងអាយ៉ាមែនថយរៀងរត់ត្មមបាទចតូរីមៀអើយបាទសុំសម្លេងមួយទៀតមកបាទចាក់ជើងក្រោមរបស់បុនសិនបាទតតចំដៅទៅលើចុងចឹងជានេះបាទធាក់មួយទៀតបាទតពៀនណោច្រែកកំពងកណ្ដាប់ដៃរបស់បុនសិនបាទបុនសិនបុនសិនជាយាមបាទ20វិនាទីចុងក្រោយ20វិនាទីចុងក្រោយបុនសិនអើយបុនសិនបាទបានត្រឹមតែដួលអាយ៉ាសង្ស័យរួចមកគ្រាទៀតបាទដើរចូលទៅបុនសិតជាយាមគៀងជាបន្តបាក់កលាករភូមិជាយាមបាំងម៉ាំងឆ្វេងស្ដាំបកកសបាទរាប់ជាលើកទី2 2 3 4 5 6 7 8 ចុយណោរ៉ោនទឹកទី3ទឹកប្រាក់2លានរៀលនៅក្នុងដៃរបស់ពេជ្របុនសិតទស្សនាជាបន្តពូកែស្ដាប់របស់បុនសិតអាយយអស់ចំហយ៉ាងណា1 2 3 4 5 6 7 8 9 10បាទបន្តអាចបន្តការប្រកួតបងកុលក្រហមពេជ្របុនសិតអ្នកកោបកុលធាវដែលបកុលធាវស្លាប់ក្នុងទឹកទី3ហេតុជាកីឡា V Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកហេតុជាបើកម្លាំងគ្រុឌទទួលយកថាមពលជាមួយគ្រុឌ